រឿងចាក់ដីចោលស្ទឹងសង្កែមហាជនវេកໃຫយខ្លាំងអភិបាលខេត្តបាត់ដំបងឯកឧត្តមសុកលូបានបញ្ជាថាកាលពីព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2023ឯកឧត្តមបានឲ្យជំនាញចុះទៅពិនិត្យជាស្ដែងបន្ថែមទៀតហើយឯកឧត្តមដឹកនាំប្រជុំពិនិត្យនៅល្ងាចថ្ងៃដដែនឹងចុះទៅទីតាំងផ្ទាល់ក្រោយប្រជុំចប់ពិនិត្យឃើញថាសម្ងំអាកាសគឺនៅលើដីកម្មសិទ្ធិរបស់គេ ការធ្វើច្រាំងស្ទឹកគឺតាមលំនាំនឹងតាមដំណេកស្ទឹកពីធម្មជាតិតែអ្វីដែលនៅខ្វះខាតគឺម្ចាស់គាត់មិនទាន់កាយដីដែលចាក់តុបធ្វើច្រាំងស្ទឹកចែងអស់នៅឡើយចំណុចនេះគាត់បានឯកភាពកាយចែងអស់ដោយស្ថានភាពដើមនឹងឲ្យបានលឿនមុនតាក់ឡើងម្ចាស់ដីយល់ព្រមដោយស្ម័គ្រចិត្តយកចែងនៅវេរ៉ង់ដាដែលបានធ្វើលើច្រាំងស្ទឹកចែងព្រោះបើយើងមើលពីត្រើយម្ខាង ឃើញខ ng so -so ាងក្រៅនឹងមានសសអាក្រក់មើលហើយអាចស្ទះចរន្តទឹកតិចតូចដែរពេលខែទឹកឡើងជុំវិញករណីខាងលើលោកជុំទៀវហ៊ុនសីណាតបានចូលរួមបញ្ចេញមតិក្នុងវីដេអូផ្សាយបំភ្លឺរបស់រដ្ឋបាលខេត្តបាត់ដំបងយ៉ាងខ្លីថាខ្ញុំសូមសោកបន្តិចតូចបើម្លឹងម្លឹងឃើញផុសតាំងច្បាស់នឹងភ្នែកហើយខំបកស្រាយទៀតរដ្ឋបាលខេត្តបាត់ដំបងសូមធ្វើការបំភ្លឺដូចតទៅ ក្រមការងាររដ្ឋបាលខេត្តរដ្ឋបាលស្រុកសង្កែនិងមន្ត្រីអង្គភាពជំនាញបានចូលទៅត្រួតពិនិត្យដោយផ្ទាល់ជាស្ដែងនៅទីតាំងការដ្ឋានដោយពិនិត្យឃើញថាមកចាក់ដីឈ្មោះចៅម៉ាដូណេតនៅភូមិបោះពូឃុំអូរដំបងមួយស្រុកសង្កែខេត្តបាត់ដំបងដែលបានសាងសង់អាគារនៅលើដីរបស់ខ្លួនស្របតាមប្លង់កម្មសិទ្ធិវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុមិនប៉ះពាល់ដល់ដីចំណីស្ទឹងសង្កែទេ នឹងបានចាក់បេតុងសាងសង់ច្រាំងទៅតាមលំនាំច្រាំងចាស់ມັນមានការរំលោបយកស្ទឹងដោយការចោតប្រកាននោះទេចំពោះបច្ចេកទេសនៃការសាងសង់គឺលើកដីទុបសិនបន្ទាប់ពីសាងសង់រួយរွားបានកាយដីចេញវិញអស់ហើយມັນមានការរាងស្ទះមុខទឹកហើយថែមទាំងបានចាក់បេតុងសាងសង់ច្រាំងស្ទឹងនៅខាងមុខសាលាឃុំអូដំបងមួយប្រវែង1000ម៉ែត្រដើម្បីការពារការបាក់ដីដែលកន្លងមកនៅក្នុងទឹកទីតាំងនេះ គឺចំមុខទឹកបុកខ្លាំងនៅលើដីវាសាធ្វើឲ្យបាក់ច្រាំងស្ទឹងជាបន្តបន្តស្ទើរតែធ្វើចរាចរទៅមុខលែងបាននៅលើផ្លូវមុខសាលាឃុំអូដំបង1បច្ចុប្បន្នបានធ្វើការសាងសង់ផ្លូវបេតុងប្រវែងប្រហែល2000ម៉ែត្ររួចរាល់ធ្វើចរាចរទៅងាយស្រួលបងប្អូនប្រជាពលរដ្ឋគាត់សាទៅដោយនេះសកម្មភាពចាក់ដីច្រាំងស្ទឹងมันមានផលប៉ះពាល់ដល់លំហូរនៃទឹកស្ទឹងសង្កែ ប៉ុន្តែថែមទាំងបានការពារយ៉ាងរងំមពីការបាក់ច្រាំងស្ទឹងសង្កាយទៀតផងចំពោះការចោតប្រកាសថាបុគ្គលនេះឬបុគ្គលនោះជាម្ចាស់កម្មសិទ្ធិលឺដីដោយការចោតផ្សាយលឺបណ្ដាញសង្គមរបស់កណេន័យ Facebook ផេកឈ្មោះមេត្តាធម្មជាតិនិងកណេន័យ Facebook ឈ្មោះលោកមីភូមិរដ្ឋបាលខេត្តបាត់ដំបងសូមចរានចោតទាំងស្រុងនៅព័ត៌មានមិនពិតទាំងអស់នេះអាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋនិងសាធារណជនជ្រាបជាព័ត៌មាន